សួស្តីអ្នកអូខនថ្ងៃនេះខ្ញុំនឹងចែករំលែកម្ដងទៀតទាក់ទងជាមួយនឹងថាតាយើងបង្កើតយុទ្ធសាស្ត្រទីផ្សារ Digital នឹងតាកោមានមនុស្សចំនួនប្រមាណអ្នកសម្រាប់ក្រុមហ៊ុនប្រធានប័ត្រមួយនេះពិសេសមែនតែនມັນថាក្រុមហ៊ុនទាំងតែ Start up ឬក៏ក្រុមហ៊ុនដំណើរការហើយជឹងដឹងហើយថាក្រុមហ៊ុនកាន់តែច្រើនឡើងច្រើនឡើងចាប់ផ្ដើមយកចិត្តទុកដាក់បណ្ដាក់ទុននិងបង្កើនការចំណាយលើការធ្វើទីផ្សារតាមប្រព័ន្ធ Digital នានាដោយសារតែគាត់ទាំងអោកគ្នាយល់ពីដំណ ্লাই និងប្រសិទ្ធភាពរបស់វាទំនោមួយនេះគឺកើតឡើងដោយសារតែអតិថិជនរួមជាមួយនឹងមនុស្សទូទៅបានគឺចំណាយពេលកាន់តែច្រើនឡើងៗជាមួយនឹងច្រកផ្សព្វផ្សាយ Digital Media ដូចជាបណ្ដាញសង្គម Facebook ដូចជា Instagram ដូចជា YouTube និងគេហទំព័រព័ត៌មានផ្សេងៗទៀតហើយបើយើងមើលឃើញទៅគឺកាន់តែតិចទៅតិចទៅពួកគាត់ នៅជាមួយនឹងច្រកផ្សព្វផ្សាយចំនួនមុនដូចជាទូរទស្សន៍វិសុទ្ធទស្សនាវដ្តីឬកាសែតជាដើមបើទៅបីជាកម្មវិធីទូរទស្សន៍មួយចំនួនកម្មវិធីវិសុទ្ធមួយចំនួនក៏ចាប់ដែរប្រែខ្លាយខ្លួនទៅជាប្រព័ន្ធ digital ដែរដែលគាត់មាន channel digital តាម Facebook តាម YouTube <coughs> ឬក៏ពេលខ្លះ មានអ្នកដែរគណៈកម្មាធិការរបស់គាត់ហ្នឹងគឺគាត់បានបែងចែកជាកង់ចកង់ច្រាំផ្នែកផ្នែកដើម្បីបង្ខំនៅលើប្រព័ន្ធ Digital យើងទាំងអស់នោះដើម្បីអឺបង្ហាញទៅការទូរទស្សន៍និកជនក៏ដូចជាប្រិមិត្តរបស់គាត់ដូច្នេះតាមរយៈការរងចាំតាមដានតាមរយៈទូរទស្សន៍សម្រាប់ការស្ដាប់ព័ត៌មានអីដោយលំមុនទៀតហ្នឹងគឺ លែងសើជាពេញនិយមច្រើនទៀតហើយហើយសូមប្តីតខ្ញុំរយៈពេលជាង10ឆ្នាំចុងក្រោយមកនេះគឺមិនដែលបានមើលទូទៅនោះទេទំនោរមួយនេះនឹងកាន់តែវិវត្តត្បូងយ៉ាងចាប់រហ័សថែមទៀតมันមានល្បឿនថមថយនោះឡើយហើយច្រត Digital ជឿច្រើនថ្មីថ្មីនិងលេខចេញជាបន្តបន្តតដែលតម្រូវឲ្យក្រុមហ៊ុននិងបងប្អូនម្ចាស់អាជីវកម្មសហគ្រាសសម័យទំនើបត្រូវតែតាមដានរាល់ការធ្វើបច្ចុប្បន្នភាព បាទមើលទំនួលរបស់សង្គមមើលទំនួលរបស់បច្ច័យកម្ពុជាដើម្បីធ្វើយ៉ាងណាឲ្យយុរិទ្ធសាទីផ្សាររបស់ខ្លួនមានភាពថ្មីច្នៃដោយសារតែភាពចាំបាច់នៅក្នុងការបង្កើតបង្ហាញវត្តមាននៅលើប្រព័ន្ធ Digital ដូចនេះហើយនឹងចេះរៀបចំយុរិទ្ធសាទីផ្សារឲ្យទាន់ទំនួលសង្គម ក្រមហ៊ុននឹងមានចាស់អាជីពកម្មជាច្រើនគាត់បានសម្ដែងចិត្តជួយសេវាកម្មឲ្យក្រមហ៊ុនផ្នែកងារយុទ្ធសាស្រ្តទីផ្សារឌីជីថលជួយសម្រប់សម្រួលនិងបងកើតយុទ្ធសាស្រ្តសម្រាប់ផលិតផលនិងសេវាកម្មរបស់ខ្លួនតាមទិដ្ឋភាពដើម្បីធ្វើការផ្សព្វផ្សាយលើបណ្ដាញសង្គមនានាជាពិសេសគឺនៅលើ Facebook YouTube និង Instagram នៅពេលដែលក្រមហ៊ុនតូចនិងមន្តមានធនធានមនុស្សគ្រប់គ្រាន់បាទការជួយសេវាកម្មពីផ្នែកងារទីផ្សារឌីជីថល វាគឺជាជំរឹះដ៏ល្អប្រសាមួយក៏ប៉ុន្តែនៅពេលដែលក្រមហ៊ុនមានចំនួនសម្រុំមួយហើយនឹងបងប្អូនមានកិច្ចប្រតិការដើម្បីពង្រីកខ្លួនទៅលើទីផ្សារខ្ញុំគិតថាបង្កើតក្រមយុត្តាសាស្ត្រទីផ្សារឌីជីថលនៅក្នុងក្រុមហ៊ុនគឺជាជំរឹះមួយដែលមិនអាចរំលងបាននោះទេហើយខ្ញុំជឿជាក់ថានៅពេលដែលមានក្រមការងារខ្លួនឯងអ្នកនឹងមានប្រៀបជាងអ្នកដែលជួយសេវាកម្មពីខាងក្រៅនិងធ្វើឲ្យការធ្វើទីផ្សារបានស៊ីជំរឿយជាងដៃគូអាជីវកម្មរបស់ខ្លួន ពីព្រោះថាយើងដឹងហើយអមបើសិនជាគាត់ដឹងបរិមានអំពីអាជីវកម្មយើងលំលំការធ្វើទីផ្សាររបស់គាត់ឬក៏ការផ្សព្វផ្សាយរបស់គាត់ក៏អត់ចេញពីចិត្តខ្លាំងដែរដូច្នេះបានជគេតែងតែកយ៉ាងអនណាក៏មានក្រុមគិតបាទនៅក្នុងក្រុមហ៊ុនដើម្បីឲ្យគាត់ជួយអំពីការធ្វើការគោះវាឲ្យនឹងរៀបចំយុទ្ធសាស្ត្រទីផ្សារឲ្យបានល្អប្រួរបើយើងប្រឹងតកាំងខែវពេកយើងដឹងហើយ វាធ្វើអត់ចាញ់ពីបេះដ uh, ូងផ្ទាល់ព្រោះថាម um, ិនមែន um, ជ um, ាអាជីវកម្មអញ្ចឹងណាបាទពួកការធ្វើការងារណាមួយបើសិនជាគាត់ធ្វើនៅក្នុងអាជីវកម្មនឹងយូរគាត់ប្រកបជាដឹងថាតើអាជីវកម្មរបស់គាត់ល្អកលៃណាពិសេសគេត្រង់កលៃណាបាទហើយប្លែកពីគេត្រង់កលៃណានឹងការធ្វើទីផ្សាររបស់គាត់នឹងក៏ល្អជាងអ្នកដៃគាត់នៅខាងក្រៅដែរដូច្នេះហើយបានជាក្រុមហ៊ុនមួយចំនួនដែលគាត់មានលទ្ធភាពទៅ មន្ត្រំតែគាត់មានក្រុមខ្លួនឯងទេគាត់ក្រុមខ្លួនឯងគឺជាអ្នកកើតហើយធ្វើខ្លះនឹងមួយចំនួនទៀតគឺគាត់អោវសសឬក៏ជួលសេវាកម្មពីខាងក្រៅដើម្បីធ្វើយ៉ាងណាឲ្យការងារបស្បស្រាយនឹងកាន់តែភាពល្អប្រសើរបាទហើយលឿនហើយនៅមានគុណភាពខ្ពស់បាទអញ្ចឹងតើក្រុមការងារយុទ្ធសាស្ត្រទីផ្សារ digital នេះគាត់មានគ្នាចំនួនប៉ុន្មានអ្នកទៅបងប្អូននិងមានទួតនីតិអីខ្លះអញ្ចឹងខ្ញុំនឹងធ្វើការចែករំលែកទៅកាន់អ្នកទាំងអស់គ្នា បាទដើម្បីឲ្យក្រមយុតិសាស្ត្រទីផ្សារ digital មួយមានភាពពេញលេញបាទខ្ញុំគិតថាតម្រូវខុសត្រូវត្រួសត្រួសមានដោយខាងក្រៅទីមួយគឺអ្នកគ្រប់គ្រងឬក៏ហៅថាអ្នកដឹកនាំក្រុមព្រោះដើម្បីឲ្យរួមដំណើរទៅមុខបានរលូននៅក្នុងក្រុមហ៊ុននៅក្នុងក្រមយុតិសាស្ត្រទីផ្សារ digital គួរតែមានអ្នកដឹកនាំម្នាក់ដែលមានចំណេះដឹងល្អហើយច្បាស់នៅលើចំណេះនឹងដើម្បីអាចដាក់កលដៅនិងទៅដៅយុតិសាស្ត្រទីផ្សារ digital រួមជាមួយនឹងគាត់ជាអ្នកសម្រាប់សម្រួលឲ្យក្រុមកាងាអាចធ្វើការជាមួយនឹងគ្នាបានល្អនិងជាអ្នកសម្រេចចិត្តនៅក្នុងក្រុមឋានតើគោធ្វើអ្វីជ្រើសរើសចម្រើសយកមួយណាហើយនឹងដាក់កាងាឲ្យកូនក្រុមណាអ្នកធ្វើបាទបន្តមកក៏យើងត្រូវមានអ្នកមានយុទ្ធសាស្ត្របើមិនបើក្រុមនៅតូចនៅឡើយអ្នកដឹកនាំក្រុមបាទអាចថាជា Digital Manager នឹងគាត់គឺជាអ្នកបញ្ចេញយុទ្ធសាស្ត្រដូចគ្នាដែរ ព្រុតថាវាអាយជាមនុស្ស2 role នឹងគឺជាមនុស្សតែ1ទេតែពេលដែលយើងនៅទៅជួយនៅពេលដែលក្រុមហ៊ុនកណ្ដុំធំទៅធំទៅយើងក៏នឹងត្រូវការមនុស្សជាច្រើនទៀតមកជួយការងារនេះពីព្រុតថាសម្រាប់ផ្នែករសាស្ត្រទីផ្សារ digital គឺវាមានច្រក់ស្បផ្សាយច្រើនមែនតែនដែលเตรียมទីឲ្យយើងមានភាពបត់បែនយុទ្ធសាស្ត្រទៅតាម បាទបណ្ដាញឬក៏ប្រព័ន្ធផ្សព្វផ្សាយផ្សេងផ្សេងគ្នាដូចជាយើងដឹងថា digital marketing មិនតែលើ Facebook ទេពលនៅកម្ពុជាយើងឲ្យតែនិយាយថា digital marketing ឲ្យតែផលនៅលើ Facebook ហ្នឹងគឺ digital marketing ហើយបាទហើយអ្នកខ្លះទៀតគាត់ច្ររើ digital marketing ហ្នឹងគឺ graphic design តែទៀតគ្រាន់តែរចនា t អត់ដឹងថាបាទ digital marketing វាគឺជាផ្នែកមួយជាជំនាញមួយដែលទៀមទាឲ្យមានការ គុំអំពីមនុស្សច្រើនដើម្បីធ្វើការងារនឹងឲ្យបានផលល្អដូច្នេះអំនៅក្នុងច្រកសព្វសាយគឺមានច្រើនដូចជាមាននៅក្នុងបណ្ដាញសង្គមយើងឃើញនៅលើ Facebook នៅលើ Instagram នៅលើ LinkedIn TikTok បាទលក្ខណៈនៅលើ YouTube អីចឹងទៀតតើហើយមួយទៀតគឺតក្កងជាមួយនឹងការសិក្សានៅលើម៉ាស៊ីនស្ប៉ៃរ៉ុក បាទពេលប្រសោះថានៅពេលដែលយើងមាន website យើងមានអីគឺយើងអាចប្រាជ្ញយុទ្ធសាស្ត្របែបហ្នឹងដើម្បីធ្វើយន្តការនៅពេលដែរយើងដាក់ keyword ចូលទៅក្នុងប្រអប់ search របស់ Google ទៅ website របស់យើងអាចឡើងលើគេអាហ្នឹងគឺជាចំណីមួយមួយទៀតគឺយុទ្ធសាស្ត្រមេតិការណាយុទ្ធសាស្ត្រមេតិការអ្នកយុទ្ធសាស្ត្រមេតិការនេះគឺយើងហៅថា content marketing គឺគាត់គិតថាតើធ្វើយ៉ាងម៉េចដើម្បីអបៀនការផ្សព្វផ្សាយជាលក្ខណៈអសូ បានជារូបភាពជាវីដេអូជាអូរីយ៉ូជាសំលេងឬមួយរូបភាពផ្សេងផ្សេងទៀតនឹងបាទឲ្យមានភាពតាក់ទាញស្របជាមួយនឹងអាជីវកម្មរបស់គាត់ហើយយើងឃើញថានៅកម្ពុជាយើងស្បថាគាត់ច្រឡំ content marketing ថាយជាអ្នកបង្កើត quote ឬក៏យើងឃើញថាអ្នកការធ្វើទីផ្សារលើ digital marketing ឬក៏ប្រព័ន្ធ social media ជាច្រើនដែលគាត់ផុសលើ content ក៏មានផ្ដល់លើ content ដើម្បីវាផ្សារភ្ជាប់ជាមួយអាជីវកម្មរបស់គាត់ទេគឺគាត់ជាជ្រើមធ្វើ content ដែលស៊ីអារម្មណ៍ ដែលចាក់ឆ្ងាយអំពីកោដៅអាជីវកម្មរបស់គាត់ពេលខ្លះធ្វើ content តទៅមួយ leadership ដែលកាលែងគាត់មិនមែនជាអ្នកផ្ដល់សេវាកម្ម consultant leadership ណាមិនដឹងមិនអីនោះទេចាស់ content marketing វាគឺជាជំនាញមួយដែរដែលថាប្របាក់រមែនទែននៅក្នុងកម្ពុជាយើងបាទហើយនៅពេលដែលយើងមានមនុស្សដែលពូកែខាងនឹងវាធ្វើឲ្យការផ្សព្វផ្សាយរបស់យើងមានភាពកាហាល់ថាប្លាយពីគេបាទខាងពីនោះក៏មានកាហាល់ថាការផ្សព្វផ្សាយនៅលើ Google នៅលើ YouTube និងស្រកច្រៀងច្រៀងគ្នាផ្សេងផ្សេងទៀតសូម្បីតែ Google ក៏មានកាហៅអេតកាហៅថាកន្លែងច្រកមួយ Google App Bird App Scene នេះហ្នឹង App Bird ហ្នឹងគឺជាកន្លែងដែលយើងអាចធ្វើការចែករំលែកនិងយើងធ្វើការចែកទៅមានការផ្សព្វផ្សាយដោយ Facebook អញ្ចឹង YouTube អងៃក៏មានអញ្ចឹងដែរបាទអញ្ចឹងហើយយើងឃើញតាមអាចអាជីវកម្មផ្នែកមួយចំនួនជាពិសេសក្រមហ៊ុនធំធំគាត់ចាប់ផ្ដើមចូលទៅក្នុង YouTube បណ្ដាបណ្ដាហើយបាទហើយ Google Win គឺមានខ្លះ ជាបីផ្សេងគឺតាក់ទងជាមួយនឹងភ្នียวបរទេសឃើញគាត់ចូលច្រើនមួយទៀតគឺគេហៅថា engagement marketing បើយើងបកប្រែជាភាសាខ្មែរគេថាយុទ្ធសាស្ត្រទីផ្សារតិមុនបាទគឺគាត់ប្រើប្រាស់បាទអមតារាប្រើប្រាស់អ្នកដែលមានជំនាញណាមួយដើម្បីធ្វើការចេះអត្តពលទៅលើអ្នកសម្រាប់ចិត្តរបស់អ្នកទិញដូចឧទាហរណ៍ដូចជាកន្លែងខ្លះគាត់ អូសាធ wow. ្វ <coughs> ើ to to ba, tha, ba, so that that review អីមួយតកតងជាមួយនឹងឧបករណ៍ផ្សេងផ្សេងទៅលើផលិតផលរបស់គាត់អីចឹងទៅវាតកតងគ្នាចឹងណាចឹងនៅពេលដែលគាត់សັບផ្សាយម្ដងម្ដងគឺអាចតាក់ទាញ fan របស់គាត់ឬក៏អ្នកដែលគាត់ចង់ទិញកាមេរ៉ាទៅចូលបាទមើល page របស់គាត់ឬក៏ YouTube របស់គាត់ដើម្បីធ្វើការមើលហើយនឹងឲ្យយកជាយោបល់ក្នុងការសម្ដែងចិត្តនេះក៏ជាយុទ្ធសាស្ត្រទីផ្សារមួយដែរឃើញទេបាទហើយមួយទៀតគេហៅថាបាទ stock យើងគេអាចនិយាយថា មួយទៀតនេះពិសេសមែនតើនៅបរិទេគេចូលចិត្តប្រើណាស់អ៊ីមែល marketing ណាអ៊ីមែល marketing នៅបរិទេគេចូលចិត្តប្រើប៉ុន្តែនៅស្រុកយើងបើសិនជាយើងប្រើអ៊ីមែល marketing ភ្នាក់ងារគឺសម្រាប់អ្នកដែលធ្វើការនៅក្នុង office ដែលគាត់អស្ចារប្រើអ៊ីមែលចុះឡើងចុះឡើងគឺគាត់អាចឆែកមើលនៅក្នុងការធ្វើទីផ្សារអ៊ីមែល marketing ហ្នឹងប៉ុន្តែបច្ចុប្បន្នវិញយើងអាចជំនួសបានទៅតាមការធ្វើ Facebook marketing ឬក៏ Messenger marketing គឺភ្ញើឆាតមកគឺ send អឺ message ឬ email អញ្ចឹងប្រហែលខែមុនវិញវាស្រួលមែនទែននៅពេលដែលគេអត់ទាន់ Facebook អត់ទាន់ upgrade policy គឺ send message ទៅអតីតជនបានស្រេចចិត្តប៉ុន្តែឥឡូវអត់ដូចមុនទេបងប្អូនហើយមួយទៀតគឺតេតងយុទ្ធសាស្ត្រមួយទៀតគេហៅថាបាទមិញយើងនិយាយអំពីតេតងជាមួយអ្នកយុទ្ធសាស្ត្រឯងយើងឃើញនេះអ្នកយុទ្ធសាស្ត្រគឺមានច្រើនមែនទែនដោយខ្ញុំបានជជែកជាមួយខាងដើមអញ្ចឹង អញ្ចឹងហើយបើសិនជាអាជីវកម្មរបស់គាត់នៅຂະໜາດតូចប្រហែលជាគាត់អត់ប្រើទាំងអស់ទេប៉ុន្តែនៅពេលដែលការណធំទៅធំទៅខ្ញុំជឿជាក់ថាច្រកផ្សព្វផ្សាយនឹងយុទ្ធសាស្ត្រដែលខ្ញុំបានជម្រាបជូនខាងលើនេះគឺប្រកបជាមានការចាំបាច់សម្រាប់គាត់នៅក្នុងការចេញទៅគ្រប់ច្រកលហោបវិប្រួរថានៅពេលដែលគាត់មានធនធានគ្រប់គ្រាន់ក៏មានកិច្ចប្រតិបត្តិការច្រើនអញ្ចឹងហើយក្នុងនាមយើងជាអ្នកធ្វើអាជីវកម្មយើងតែងតែចង់អាទិជននៅក្នុងគ្រប់ច្រកលហោបទាំងអស់បាទគឺគាត់ស្គាល់ពីយើងដឹងពីយើងបាទ ឥឡូវយើងនិយាយទៅយុត្តសាស្ត្រប្រចំប៉ុណ្ណឹងឥឡូវយើងចូលមួយទៀតរੋលមួយទៀតគេហៅថាអ្នកច្នៃប្រឌិតនិងអ្នកប្រតិបត្តិបាទដូចអ្វីដែលខ្ញុំបានលើកឡើងពីខាងដើមអញ្ចឹងអ្នកយុត្តសាស្ត្រគឺជាអ្នកដែលធ្វើផែនការបាទអ្នកដឹងកម្រោងហើយអ្នកដែលមានភាពច្នៃប្រឌិតនិងអ្នកប្រតិបត្តិគឺជាអ្នកបកប្រែផែនការហ្នឹងទៅជាសកម្មភាពហើយនឹងលទ្ធផលចេញដើម្បីធ្វើការផ្សព្វផ្សាយអញ្ចឹងក្នុងអ្នកច្នៃប្រឌិតនិងអ្នកប្រតិបត្តិហ្នឹងគឺយើងអាចនិយាយបានថាគាត់មានដូចជាអ្នកសរសេរ សរសៃយើងអាចថាអ្នកដែលសរសៃអត្តបទសម្រាប់ការផ្សព្វផ្សាយបាទនិងសរសៃជាលក្ខណៈ Publication អឺទៅតាមកសាយទៅតាមអីចឹងប៉ុន្តែមិនមែនជាលក្ខណៈអ៊ួតខ្លាំងទេគឺយើងធ្វើបង្កប់នៃមួយចំនួនដែលយើងមើលតើហាក់បិយចាប់ផ្សព្វផ្សាយប្រតិកម្មទេប៉ុន្តែធ្វើឲ្យអតិថិជនបើយើងនឹងស្គាល់ពីយើងហើយនឹងចង់សាកចង់ដឹងពីយើងអានេះគឺជាអ្នកសរសេរ Content Marketing សម្រាប់ PR ជាព្រោះសារព័ត៌មានហើយនឹងសរសេរអត្ថបទជាលក្ខណៈ Content Marketing គឺខុសគ្នាមួយទៀតគឺអ្នករចនាក្រាហ្វិកដែលយើងចូលចិតហៅថា Graphic Design នឹងហើយក៏ជា Role មួយបាទ ដែលម្ចាស់អាជីវកម្មជាច្រើនគាត់តែងតែច្រឡំថា digital marketing នឹងគឺហៅថា graphic designer មួយនឹងគឺគាត់អាចបាទធ្វើការងារបានទាំងអស់ហើយយើងត្រូវចាំថា graphic designer គឺជាអ្នកសិល្បៈគាត់ឆ្នៃរូបភាពឲ្យមានភាពតាក់ទាញនិងស្រស់ស្អាតបាទហើយជាទូទៅនឹងបាទគាត់បដោតខ្លាំងបាទជំនាញរបស់គាត់ផ្នែកច្រឹងគឺបដោតខ្លាំងទៅលើធ្វើម៉េចឲ្យរូបភាពនឹងស្អាតក៏ប៉ុន្តែគាត់មិនមែនចេះគប់មុខនោះទេបាទ អាលក្ខណៈពេលខ្លះគាត់ឆ្លាតក៏ខ្លាំងគាត់មានបបិសោតច្រើនគាត់ក៏ចេះគ្រប់មុខចឹងដែរប៉ុន្តែអឺអាចថាវាមានកម្រិតតិចណាហើយយើងអាចនិយាយថាបើគាត់ទៅតែចេញពីសាលាហើយគាត់ទៅតែចាប់ផ្ដើមធ្វើលឿនរឿងហ្នឹងគាត់អាចមានដងខាងទីផ្សារអីទេគាត់មិនអាចធ្វើការងារ digital marketer បានទេពីព្រោះយើងត្រូវដឹងថា graphic designer នេះគឺក៏ផ្ដោតលើការរចនាធ្វើមុខឲ្យរូបភាពស្អាត video ស្អាត retouch អីហ្នឹងបាទបើមិនចេះអ្នកខ្លះអត់ទាំងចេះពី video ទៀត បាទពេលទៅជាខੰងមេឌៀផ្សេងទៀតប៉ុន្តែអ្នកក្រាហ្វិកមួយចំនួននៅសុកខ្មែរដើម្បីទីផ្សារក៏គាត់ត្រូវចេះខ្លះខ្លះបន្ថែមដែរអញ្ចឹងគាត់អត់ដឹង Digital Marketing នេះមានច្រើនអញ្ចឹងទេភាគច្រើនជទូទៅនៅវេដិខ្ញុំបានជួបភាគចឹងក៏ផ្ដោតទៅលើកម្មវិធី Design ដូចជា Adobe Photoshop បាទ Adobe Illustrator បាទរោងពុំតកតងជាមួយនឹង អម adap in design ហ្នឹងគឺគាត់ដឹងគាត់ចេះក៏ប៉ុន្តែបើសិនជាឲ្យគាត់យល់អំពីថាតើ digital marketing ហ្នឹងគឺមានទម្រង់ប៉ិនណាទៅធ្វើមិនខ្លះមាន content បែបណាយុទ្ធសាស្ត្របែបណាប្រហែលជាលំបាកបន្តិចនឹងរកអ្នកណែដែរគាត់ចេះ graphic ហើយចេះចំណេះនឹងទាំងអស់ទៀតលុត្រាតែគាត់នេះខ្លាំងបាទហើយអ្នកខ្លាំងមិនដែលធូរថ្លៃទេបងប្អូនហើយយល់ដឹងហើយថាមនុស្សអត់អាចខ្លាំងគុំមុខបានទេបាទដូចនេះប្រសិនបើឲ្យគាត់កឹក តែរឿងយុទ្ធសាស្ត្រគាត់នឹងលែងមានពេលនៅក្នុងការរចនាឬក៏ធ្វើកັບ design គាត់ទៅគិតរឿងសរសេរខ្ញុំគិតថាបើសិនជាសរសេរទៀតគឺសម្រាប់ graphic design គឺយើងគិតថាអឺអាចសរសេរបានប៉ុន្តែពីច្រាំងគាត់ជាអ្នកបច្ចេកទេសឲ្យគាត់សរសេរជាលក្ខណៈយុទ្ធសាស្ត្រទីផ្សាររបៀបស្ពផ្សាយខ្ញុំជឿជាក់ថាហៀងពិបាកសម្រាប់គាត់ណាដូច្នេះហើយវាគឺជាគេហៅថាមកពីទីផ្សារយើងគាត់អត់តន់យល់ច្បាស់អញ្ចឹងគាត់តែងតែ ហើយ graphic design មួយគឺធ្វើមកទាំងអស់តែម្ដងអញ្ចឹងវាគឺជាកំហុសមួយពេលព្រោះតែខ្ញុំជម្រាបជូនអញ្ចឹងបាទមនុស្សក៏មាន role ខខគ្នាដងផ្សេងផ្សេងគ្នាអញ្ចឹង graphic design ក៏គឺជា graphic design ហើយបើក៏ខ្លាំងក៏អាចធ្វើបានខ្លះប៉ុន្តែបើឲ្យពឹងគាត់ទៅជា digital marketer ហ្មងលុត្រាតែបំពេបំព័ន្ធគាត់ថែមបាទឬក៏ហៅមនុស្សជាជំនួយឲ្យគាត់ដើម្បីធ្វើកិច្ចក្រមហើយមួយវិញទៀតក្រុមឥទ្ធិធម៌ក្នុង video ដែលខ្ញុំជម្រាបជូនអញ្ចឹង Graphic design ខ្លះគាត់អាចថតបានកាត់តវីដេអូបានក៏ប៉ុន្តែមិនទាំងអស់នោះទេដូច្នេះហើយនៅក្នុងក្រុមអ្នកប្រតិបត្តិនឹងក៏មានជាក្រុម Media ដែរដែលគេហៅថាក្រុម Media Team Media ក្រុមហ្នឹងកាត់តវីដេអូបង្កើតចលនាវីដេអូរូបភាពស្អាតស្អាត content អីចឹងណាអាហ្នឹងគឺជាជំនាញមួយទៀតពីព្រោះថា graphic design មិនប្រកបថាគាត់ចេះថតរូបស្អាតស្អាតទេពួកគេខ្លះអត់ចេះកាន់កាមេរ៉ាផងណា បាទជំនាញផ្សេងផ្សេងគ្នាហើយបើសិនជាយើងដឹងបាទយើងដឹងថាជំនាញមួយមួយគឺត្រូវការអ្នកដែលមានអឺជំនាញខ្ពស់នៅក្នុងបាទកម្មវិធីមួយមួយឬមួយក៏អ្នកកាន់កាមេរ៉ានឹងបើសិនជាអ្នកប្រូフェសショナルមែនតើការពេលយូរណាស់ដើម្បីហ៊ានចេះបាទអឺយើងត្រូវមានក្រុមថតរុកនឹងវីដេអូមួយប្រសិនបើយើងមានលទ្ធភាពបើអត់មានលទ្ធភាពទេយើងអាចឲ្យម្ដងមកកាន់ខ្លីៗទៅណាប៉ុន្តែបើយើងធុំបើយើងចាក់ធុំ យើងចង់ធ្វើអីឲ្យច្រើនមានសកម្មភាពច្រើនអូខេបាទក្រមហ៊ុនក្រមការងារមីឌៀមួយគឺជាការចាំបាច់ដើម្បីឲ្យគាត់បាទធ្វើការរៀបចំថតវីដេអូផ្សព្វផ្សាយណាបាទហើយរួមជាមួយនឹងធ្វើជាណាឲ្យគាត់មានបង្កើតវីដេអូមេឌីកាផ្សព្វផ្សាយដែលតាក់ទាញដើម្បីទទួលបានការមើលច្រើនប៉ុន្តែដើម្បីធ្វើការងារនឹងបានលុត្រាតើគាត់មានក្រុមជំនួយការរបស់គាត់ដូចជា graphic design ថែមខ្លះ បាទមានអ្នកចិញ្ចៀនយុទ្ធសាស្ត្រខ្លះមានអ្នកបកកាយមើល content ថាលុយឬអត់មានអ្នកបកកាយសរសេរ skip ដើម្បីឲ្យការងារវីដេអូហ្នឹងរឹតតែល្អជាងមុនតទៅទៀតណាអាហ្នឹងគឺជាបាទក្រុមអ្នកប្រតិបត្តិហើយមួយទៀតចុងក្រោយគឺអ្នកវិភាគទិន្នន័យបាទអ្នកវិភាគទិន្នន័យនេះបើសិនជាយើងនិយាយឲ្យចំទៅបាទនៅក្នុងប្រទេសកម្ពុជាយើងអាចនិយាយបានថាអ្នកវិភាគទិន្នន័យគឺជាអ្នកដែរកាន់ फेक មួយចំនួនដែលថាមេរបស់គាត់ថ្នាក់លើគាត់ បាទអត់អាចមានលទ្ធភាពក្នុងការជួបមនុស្សច្រើនហ្នឹងគាត់អោយអ្នកដែលកាន់ផេកឬក៏ manager ខ្លួនឯងហ្នឹងគឺគាត់ជាអ្នកវិភាកតរណីនឹងតែម្ដងណាបាទគាត់ត្រូវចេះត្រួតពិនិត្យវិដំឡៃបាទវិភាកព័រមីនឬការផ្សព្វផ្សាយឲ្យវាមានលទ្ធភាពនិងទទួលបានផលកម្រិតណាដើម្បីយកទៅវិដំឡៃនិងធ្វើការសិក្សាលុបវិញថាតើនៅពេលដែលគេធ្វើការផ្សាយថ្ងៃក្រោយទៀតយឹងគួរកែតម្រូវការផ្សព្វផ្សាយលឺបញ្ហាណាខ្លះ ចំណុចណាស់ខ្លះដែលយើងគួរកែប្រែអាហ្នឹងគឺជាអ្នកវិភាកទរណ័យដើម្បីយកបរិមានទាំងអ on ទៅប្រាប់អ្នកដែលធ្វើបង្កើត content យុឌ្ដិសាអ្នកបង្កើតយុឌ្ដិសាណាដូចជាផ្នែកដឹកនាំអញ្ចឹងដើម្បីឲ្យគាត់ស្វែងយល់អំពីលទ្ធផលដែលយើងបានធ្វើកន្លងមកហ្នឹងណាបាទដូចខ្ញុំបានជំរាបជូនអញ្ចឹងសម្រាប់ក្រុមដែលនៅតូចអ្នកគ្រប់គ្រងនិងអ្នកដឹកនាំឬក៏អ្នកយុឌ្ដិសាហ្នឹងគឺអាចជារ ol តែមួយដែរក៏ប៉ុន្តែបើសិនជាក្រុមរបស់គាត់ធំក៏មានល ույ ច្រើនការងារក៏ច្រើន បាទប្រកាសណាស់គាត់ត្រូវតែបែងចែករ ol ផ្សេងផ្សេងគ្នាសរុបសេចក្តីមកប្រសិនបើយើងនិយាយទៅយ៉ាងហោចណាស់ក្រុមយុទ្ធសាស្ត្រទីផ្សារ Digital នេះណាបាទក៏មានគ្នាពីរអ្នកយ៉ាងតិចដែរដើម្បីធ្វើការងារនឹងឲ្យបានល្អប្រសើរទីមួយសំខាន់គឺយើងមានអ្នកបកកាយកត់ថាត្រូវធ្វើຫມិច្ចចឹងហើយបើសិនជាយើងអត់មានឋានៈដឹកនាំផ្នែកយុទ្ធសាស្ត្រទីផ្សារ Digital ទេមជ្ឈការអាជីពកម្មខ្លួនឯងក៏អាចធ្វើជាអ្នកដឹកនាំតែប៉ុន្តែទៀមទីឲ្យគាត់ដឹង មានចំណេះដឹងផ្នែកនឹងមិនមែនគ្រាន់តែបិជាឲ្យធ្វើឃើញគេធ្វើ quote សារំទទួលការចាប់អារំឡាយច្រើនឲ្យធ្វើតាមគេទេពីព្រោះថាយើងដឹងថាតើឡាយច្រើនមិនប្រកាសថាទទួលបានជោគជ័យទេពីព្រោះការធ្វើទីផ្សារដ៏ជោគជ័យមិនមែនវាស្ទងថាតើភេទនឹងមានអ្នកឡាយច្រើនផុសមួយនឹងមានអ្នកសារច្រើនទេគឺយើងបដោះថាតើអតិជនចាប់អារំរបស់យើង បាទចាប់អារម្មណ៍សញ្ញាបោះយើងជឿជាក់លើម៉ាកសញ្ញាយើងអត់អានឹងគឺជាផលិតផលដែលយើងចង់បានមិនមែនគ្រាន់តែបាន engagement ខ្ពស់ប៉ុន្តែអាចមានតក្កវិជ្ជាអាជីវកម្មរបស់យើងអញ្ចឹងយើងខំធ្វើក៏អត់ប្រយោជន៍ដែរដូចខ្ញុំជំរាបជូនអញ្ចឹងយ៉ាងតិចមាន2អ្នកអ្នកទី1គឺអ្នកដឹកនាំតើធ្វើយ៉ាងម៉េចយ៉ាងម៉េចបាទអាចគាត់ម្នាក់នឹងអាចជាអ្នកកាត់ផងជាអ្នកៀបចំបាទរៀបបសព្វផ្សាយអីផងហើយនឹងម្នាក់ទៀតគឺអ្នករចនា Graphic ពីព្រោះថាអ្នក Graphic Designer ដូចខ្ញុំជំរាបជូនអញ្ចឹង បើសិនជាអ្នកខ្លះគាត់អាចចេះវីដេអូខ្លះគាត់អាចចេះបង្កើតកម្មវិធី design ច្រើនអញ្ចឹងគាត់អាចកាត់បន្ថយការចំណាយរបស់យើងក្នុងដំណាក់កាលដំបូងពីព្រោះដំបូងគឺយើងអត់ត្រូវការផ្សព្វផ្សាយច្រើនទេក៏ប៉ុន្តែនៅពេលដែលការងារកាន់តែច្រើនទៅច្រើនទៅម្នាក់ អាចអាចទៅរួចទេដូចខ្ញុំឃើញចឹងក្រុមហ៊ុនបើសិនជាគាត់លក្ខណៈជាងធំបន្តិច graphic 2បេគឺធ្វើចំទួនផងអញ្ចឹងតើដំងយើងិបតើបោកដំងណាអ្នកតិបរៀបចំដំងអញ្ចឹងយើងយកអ្នកគ្រប់គ្រងមួយនិងអ្នក graphic designer មួយគឺអាចធ្វើឲ្យការងារនឹងដើរទៅមុខបានហើយហើយអ្នកគ្រប់គ្រងគឺជាអ្នកដែលរៀបចំយុទ្ធសាស្ត្រហើយ graphic designer គឺជាអ្នកបំលែងយុទ្ធសាស្ត្រនឹងឲ្យទៅជាលទ្ធផល សម្រាប់ធ្វើការផ្សព្វផ្សាយហើយពីអ្នកគាត់អ្នកគ្រប់គ្រងខាងផ្នែកផ្សព្វផ្សាយនិងអ្នកធ្វើក្រាហ្វិកហ្នឹងគឺត្រូវតែធ្វើការជាមួយគ្នាឲ្យបានដិតដាល់ដើម្បីឲ្យការងារហ្នឹងទៅមុខរលូនល្អបានហើយនៅពេលដែលអាជីវកម្មកាន់តែរីកដោះដាល់ខ្ញុំសង្ឃឹមថាម្ចាស់អាជីវកម្មហ៊ានចាយលុយនៅក្នុងការបង្រីកខ្ទង់ទៅតាមតម្រូវការចាក់ស្ដែងដោយបានរៀបរပ်ខាងលើអញ្ចឹងណាព្រោះថានៅពេលដែលយើងរកលុយបានយើងគោតហ៊ានវិនិយោគព្រោះថាការធ្វើ marketing វា បើសិនជាយើងមើលមកត្រង់យើងគិតថាជាការចំណាយមួយអញ្ចឹងហើយឲ្យធ្វើឲ្យអ្នករោសីមួយចំនួនក៏គិតថាអត់ចង់ចាយទេកាត់បန်းកាត់ប៉ុន្តែយើងត្រូវគិតថាបើសិនជាយើងគិតអញ្ចឹងប្រកបជាយើងអាចអាចរិទ្ធចំណាយបានទេយើងគោលតែគិតថាការធ្វើទីផ្សារគឺជាការវិនិយោគដូចជាការវិនិយោគលើអីមួយដូចជាយើងទៅរៀនអញ្ចឹងដល់បែបយើងចេះយើងវិនិយោគសិនវាមិនមែនជាការចំណាយទេហើយនៅពេលដែលយើងចេះយើងអាចប្រាជ្ញចំណេះដឹងធ្វើ ការរកលុយមកយើងវិញអញ្ចឹងការធ្វើទីផ្សារដូចគ្នាដែរតបងយើងមាននិយោគដើម្បីឲ្យគេស្គាល់ឲ្យគេទុកចិត្តឲ្យគេជឿជាក់ឲ្យគេនិយាយតតគ្នាអញ្ចឹងនៅពេលដែលយើងអាចធ្វើបានមួយឆ្នាំពីរឆ្នាំបីឆ្នាំកាន់តរីកទៅរីកទៅមនុស្សកាន់តែច្រើនស្គាល់យើងទៅវាគឺជាពេលដែលយើងអាចទទួលបានផលច្រើនទៅតាមនឹងផងដែរអញ្ចឹងខ្ញុំសង្កេតថាបងប្អូនម្ចាស់អាជីវកម្មឬក៏ឋានៈដឹកនាំក្រុមហ៊ុននិង ຈົ່ງກໍານົດមួយນີ້ទៅពិចារណាດໍາបីបង្កើតក្រុមទីផ្សារមួយដែលមានປະສິດທິភាពខ្ពស់និងមានមនុស្សបាទអឹមទំនួលខុសត្រូវດໍາបីធ្វើឲ្យការងារមួយນັ້ນອາດទៅຫມົກរលូនໃຫ້នឹងបានផលច្រើនថ្ងៃນີ້ຈຶ່ງនឹងធ្វើການផ្ដល់ជូនទៅលើប្រធានបទថ្មីមួយទៀតສະເດີអំពីសកម្មភាពឌីជីថលໃນកម្ពុជាដែលភាសាអង់គ្លេសហៅថា Digital Entrepreneurship in Cambodia នៅក្នុងសម័យបច្ចុប្បន្ននេះដោយសារតបៀនការអភិវឌ្ឍនៅអ៊ីនធឺណិតបាត់ឧបករណ៍ឌីជីថលដែលមានត្រឹមនៃធំក៏ដូចជាបញ្ញាសឧបនិមិត្តកំពុងតែធ្វើអភិវឌ្ឍការប្រែប្រួលយ៉ាងខ្លាំងនៅក្នុងការធ្វើជីវកម្មដើម្បីចាប់ឱកាសជាមួយនឹងការប្រកបរជិយនៅក្នុងជុកកៈសម័យឌីជីថលនេះសហគ្រិនត្រូវចេះចាប់យកឱកាសក៏ដូចជាផលប្រយោជន៍សក្តានុពលចេញពីឌីជីថលរូបរយកម្ម តាមរយៈការប្រាស្រ័យប្រា ջ របស់កម្ពុជាសហគ្រនិពឌីជីថលមិនត្រឹមតែជួយពង្រឹងនេតិផ្សារបដិទេសថែមទាំងអាចពង្រឹងនិងក៏ដូចជាបង្កើនលទ្ធភាពការងារហើយមិនថែមទាំងបដិទេសអាចជួយឲ្យសហគ្រិនផ្ទាល់អាចធ្វើការសម្រេចចិត្តបានកាន់តែប្រសើរជាងមុនបាទដើម្បីឲ្យកាន់តែប្រសើរច្បាស់បន្ថែមតទៅជាមួយសហគ្រនិពឌីជីថលនៅក្នុងប្រទេសកម្ពុជានៅគ្រាថ្ងៃនេះក្រមការងារវາວយើងខ្ញុំក៏សូមអនុញ្ញាតបានជាមួយនឹងការផ្ដល់ជូនទៅកាសលោកស្រីនិងកញ្ញាបងប្អូនរបស់យើង គឺតាកតងជាមួយនឹងបញ្ហាទាំងអស់នេះជូនទៅតាមលោកល្ศรีនាងកញ្ញាអ្នកបងប្អូនទាំងអស់គ្នាផងដែរបាទឥឡូវនេះគឺអ្វីដែលខ្ញុំចង់ជំរាបជូនផ្ដល់ជូនទៅតាមលោកល្ศรีនាងកញ្ញាបងប្អូនទាំងអស់គ្នាសង្ឃឹមថាលោកល្ศรีនាងកញ្ញាទាំងអស់គ្នានឹងយល់បាទតាកតងជាមួយនឹងបញ្ហាមួយចំនួនពាក់ព័ន្ធជាមួយ Digital ហើយយើងគួរតែតាមអោយទាន់គេដោយរបៀបណាណាបងប្អូនបាទហើយអ្វីទៅជាបញ្ហា ជាច្រើនដែលយើងតែងតែជួបប្រទេសហើយបញ្ហាដែលយើងជួបប្រទេសវាជាបញ្ហាដែលយើងមិនចង់ឲ្យវាកើតឡើងជាពិសេសនៅរបបបញ្ហាដែលកើតឡើងពេលបច្ចុប្បន្នយើងឃើញហើយថាអាជីវកម្មរបស់យើងមួយចំនួនគឺរងខ បាទតាអ្វីតើបងប្អូនគឺជាសហគ្រិនភាព Digital នៅពេលដែលយើងគ្រប់គ្នាលើកពាក្យថាសហគ្រិនភាព Digital វាកំបាញ់ពាក្យ២សហគ្រិនភាពហើយនិងជាមួយ Digital អញ្ចឹងពាក្យ២នេះយើងទាំងអស់គ្នាពេលដែលយើងឃើញគឺវា Broad បាទដើម្បីយល់ពោលធម៌មានដែលទាក់ទងជាមួយនឹង Digital បាទយើងត្រូវយល់ពាក្យមួយមួយសិនហើយនៅទីនេះខ្ញុំនឹងជម្រាបជូនបងប្អូនរបស់យើងទាំងអស់គ្នាដើម្បីឲ្យងាយស្រួលក្នុងការយល់ ហើយយើងនិយាយ technical ពេកអាចប្រហែលជាក្នុងការយល់ងាយប្រហាក់បន្តិចធ្វើយើងអត់អាចច្បាស់ល្អបានអញ្ចឹងណាបាទអូខេអញ្ចឹងត្រឡប់មកវិញពាក្យថា digital មានន័យថាមកពាក្យថា digital បូកជាមួយ entrepreneurship ហើយ digital គឺការប្រើប្រាស់ technology ដែលយើងឃើញរាល់ថ្ងៃដូចជា big data internet of thing AI artificial intelligence ហើយ AR VR ជាមួយនឹង ការប្រើប្រាស់ឧបករណ៍เทคโนโลยีមួយចំនួនហើយតកតងពាក្យថា entrepreneurship នេះគឺមានន័យថាយើងឃើញបញ្ហាគឺជាក្រុមមួយឬក្រុមមនុស្សជាសកម្មភាពដែលយើងបានឃើញបញ្ហាហើយយើង take a step ដើម្បីដោះស្រាយបញ្ហានឹងហើយឲ្យត្រូវជាមួយនឹងបញ្ហាមួយចំនួនអញ្ចឹងសរុបមកវិញមានន័យថា entrepreneurship បាទគឺមានន័យឲ្យស្រួលយល់គឺការដែលយើងឃើញបញ្ហាហើយយើង take a step ដើម្បីដោះស្រាយបញ្ហានឹងហើយដើម្បីបង្កើតជាគុណតម្លៃឬក៏ profit បាទប្រើប្រាស់ technology ហើយជាមួយនឹងឧបករណ៍ technology មួយចំនួនបាទអញ្ចឹងបើសិនជាចេញពីការបញ្យលនៃនឹងបងប្អូនបាទអញ្ចឹងនៅពេលបច្ចុប្បន្ននេះយើងសង្កេតឃើញថាពាក្យនេះគឺរឿងទលំទលាយហើយវិជាប្រតទូទៅមួយចំនួនធំក៏បានស្គាល់ជាពិសេសគឺ អឺនៅក្នុងសត្វព juvenil ដែលគាត់ថាត់នៅក្នុងការសិក្សាក៏ដូចជា juvenil ដែលគាត់ជាអ្នកដែលចាប់ដើមនៅអាជីវកម្មថ្មីគឺតែងតែប្រើប្រាស់ពាក្យទាំងអស់នេះអញ្ចឹងបើយើងមើលតែមួយផ្នែកទៀតតើយើងអាចជម្រាបនិងផ្ដោតជូនបានទេថាអឺតែយើងទូទៅនៅពេលបច្ចុប្បន្នចាំបាច់ត្រូវតែកឹកគូអំពីសក្តានុពល Digital ហើយសហគ្រិនភាពបែប Digital នេះមានលក្ខណៈយ៉ាងម៉េចដែរបើយើងនិយាយឲ្យទូលំទូលាយមានន័យថាគុណ គុណតម្លៃឬកមូលហេតុដែលយើងត្រូវស្វែងយល់តកតងជាមួយនឹងសហគ្រិនភាពបែប digital ដោយសារតែវាគឺជាផ្នែកមួយដែលសំខាន់មែនទែនបាទពីព្រោះវាគឺជាសេដ្ឋកិច្ចធំសំខាន់មែនទែនដែលធ្វើឲ្យសេដ្ឋកិច្ចរបស់យើងដើរបានល្អហើយវាគឺជាផ្នែកមួយនៃតម្រូវការសម្រាប់អ្នកដែលប្រើប្រាស់ពីពេលនឹងរហូតដល់ថ្ងៃអនាគតអញ្ចឹងមានន័យថានៅពេលដែលយើងចាប់ផ្ដើមគិតពីពេលនឹងទៅ ច <mí> ាប់ផ្ដើមអនុវត្តពីពេលដើមតើអញ្ចឹងអនាគតយើងក៏កាន់តែល្អតទៅទៅជាមួយ Digital Entrepreneurship ហើយមួយវិញទៀតអឺនៅពេលដែលយើងប្រើប្រាស់បាទ Digital នេះបាទ mindset ឬក៏ practice into into a daily life យើងនឹងទទួលបានកតាមមួយចំនួនដែលធ្វើឲ្យជីវិតឬក៏ការងាររបស់យើងរលូនជាងមុនល្អជាងមុនហើយ productive ជាងមុននេះគឺជាអ្វីដែល ដែលជាមូលហេតុធ្វើឲ្យ entrepreneurship digital របស់យើងនឹងគឺសំខាន់ណាសហគ្រិនភាពរបស់យើងអឺកន្លែងនេះយើងអាចនិយាយបានថាបើយើងកត់សម្គាល់ terus terus ទៅយើងអាចសម្គាល់យ៉ាងមួយដែរបងប្អូនទាំងអស់គ្នាជាសំណួរដែលយើងចောက်សួរគ្នាទៅវិញទៅមកណាថាយើងអាចកត់សម្គាល់បានថានេះគឺជាបាទចំណុចកន្លែងណាខ្លះដែលយើងអាចនិយាយថាវាគឺជាសហគ្រិនភាពបាទ digital បាទទាំងអស់គ្នានៅពេលដែលយើងនិយាយអំពីពាក្យថា ប <cvida> you know ារសកម្មភាព digital ណាសកម្មភាព digital យើងនឹងនឹកឃើញតកតងជាមួយនឹងអឹម internet housing ដែលយើងប្រើប្រាស់ internet ដើម្បីធ្វើអ្វីមួយនៅក្នុងប្រសិទ្ធរបស់យើងហើយយើងមាន consumer យើងមាន mobile consuming ដែលយើងកំពុងតែប្រើប្រាស់ក្នុងពេលធ្វើការតកតងជាមួយ mobile consuming ឥឡូវក៏កំពុងតែពេញនិយមដែរដែលយើងទាំងអស់គ្នាកំពុងតែធ្វើច្រើនដូចនៅក្នុង in ecosystem របស់ digital មួយចំនួនបាទ digital entrepreneurship របស់យើងគឺមាន mobile consuming ជាមួយនឹង consumer consuming ច្រើនហើយយើងមាន cloud consuming ហើយយើងមាន um artificial intelligence ដែលយើងហៅកាត់ថា AI ហ្នឹងហើយយើងមាន AR ហើយនឹង VR ក្រុមទាំងអស់ហ្នឹងគឺយើងកំពុងតែផុសផលធ្វើតែបិទតែយើងមិនទាន់ចេញមុខឲ្យធំឲ្យច្រើនក៏ប៉ុន្តែយើងកំពុងតែមានក្រុម combining ជាមួយនឹងក្រុម startup ជាមួយនឹងក្រម EDWBTU ក៏ពុំបានធ្វើការលើករឿងនឹងដែរអញ្ចឹងបើសិនជាយើង focus ឲ្យចំទៅយើងកំពុងតែព្យាយាមបាទធ្វើលើរឿងមួយហ្នឹងបាទជាពិសេសគឺព្យាយាមធ្វើការប្រើប្រាស់អភ័យកាបជាបាទទោះបីជំនួយឲ្យអភ័យកាបជានឹងគឺកាន់តែល្អប្រសើរកាន់តែមានភាពងាយស្រួលនៅក្នុងការធ្វើអាជីវកម្មរបស់គាត់ផងដែរបាទអញ្ចឹងយើងសួរទៅថានៅពេលដែលយើងមើលឃើញថាបច្ចុប្បន្ននេះបើយើងសង្កេតមើលពេលបច្ចុប្បន្នយើងឃើញថាស័ក សហគ្រិនបែប digital នេះគឺកំពុងតរិះដោតជាងមុនតூទៅហើយបងប្អូនតூទៅក៏បានស្គាល់ហើយបងប្អូនមួយចំនួនទៀតក៏កំពុងអាចចាប់ផ្ដើមហើយបងប្អូនមួយទៀតកំពុងតែដើរកំពុងតែធ្វើអាជីវកម្មហើយអញ្ចឹងទៅតើយើងអាចដឹងបានទេថាប្រសិនបើយើងជាសហគ្រិនភាព digital ផ្ទាល់មួយតើការបង្កើតសហគ្រិន digital នឹងមានអត្ថប្រយោជន៍យ៉ាងណាដែរបងប្អូនសំណួរនេះគឺជាសំណួរមួយដែលបងប្អូនគ្រប់គ្នាសិតតែចង់ដឹងទាំងអស់គ្នាណាបាទអូខេ ត uh, ាមពុតប្រសិនបើយើងចង់បង្កើតសកម្មអាលក្ខណៈថាសកម្មសកម្មភាពបែប digital ជាលក្ខណៈ a long term ហ្នឹងបាទយើងមិនមែនងាយស្រួលខ្លាំងទេប៉ុន្តែយើងអាចធ្វើបានប៉ុន្តែសំណួរគឺថាតើនៅពេលដែលយើងបង្កើតសកម្ម digital បាទសកម្មភាព digital តើវាបានអ្វីខ្លះទីមួយគឺយើងអាច scalable scalability របស់យើងបានធំជាងមុនយើងអាចពង្រីក បងរិទ្ធនឹងគឺក្នុងប្រទេសខ្មែរយើងបើយើងចាប់ដើមពីប្រទេសខ្មែរយើងយើងអាចបង្កើតនៅប្រទេសខ្មែរយើងប៉ុន្តែយើងអាចទៅ international បានងាយស្រួលជាងមុនហើយយើងមានភាពសម្របទៅតាមបានច្រើនជាងមុនឧទាហរណ៍ថានៅកន្លែងកាងារបើយើងនឹងយើងត្រូវការប្រើប្រាស់ digital អញ្ចឹងយើងអាចអត់ដល់បានលឿនជាងមុននៅពេលដែលយើង boost digitalization ហើយមួយទៀតតាក់ទងជាមួយនឹង accessibility អ្នកទាំងអស់គ្នាដែលពេលខ្លះយើង ពេលខ្លះយើងទៅបែងឧទាហរណ៍យើងទៅបែងអញ្ចឹងពេលដែលយើងទៅបែងពេលខ្លះយើងមិនទៅ transfer លុយទៅដាក់លុយដាក់អីទេគឺយើងអាចអាចសេះតាម comcurer ឬក៏តាមទូរស័ព្ទដៃរបស់យើងអាហ្នឹងគេហៅ accessibility ពេលខ្លះយើងនៅក្រៅប្រទេសក៏ប៉ុន្តែយើងអាចបាទទៅបានឃើញហ៎បាទហើយពេលខ្លះយើងអត់បានមក office ប៉ុន្តែយើងធ្វើការនៅផ្ទះរបស់យើងអាចថា work from home ណា អានឹងធ្វើជាងាយស្រួលនៅក្នុងការអាសេសទឹកបានលើជាងមុនហើយ profit របស់យើងក៏កាន់តែបានច្រើនជាងមុនដែរដោយសារតែយើងចំណាយលុយតិចបាទដំបូងនៅពេលដែលយើងនោះទឹក digitalization វារៀងអស់ដើមទុនឬក៏ investment ច្រើនប៉ុន្តែនៅពេលដែលយើងចាប់ផ្ដើមធ្វើវានឹងคล้ายទៅជា platform ឬក៏នឹងคล้ายទៅជាកលែងមួយដែលវាងាយស្រួលហើយយើងបាន profit តាមរយៈ digitalization entrepreneurship របស់យើងនៃឯងអញ្ចឹងថាក្រិន កត់គួរតៃយកចិត្តទុកដាក់ទៅលើបាទអឹម interpretership digital ដោយសារថាវាមានពលិវិទទាំងអស់ហ្នឹងបាទបានអូខេឥឡូវបើសិនជាយើងលើកឡើងរបៀបនេះយើងអាចនិយាយថានៅពេលដែលយើងនិយាយថាតំបងយើងរៀងចៃដានទុនច្រើនបន្តិចទទួលស្គាល់ផលសារបច្ចេកកាបជានឹងការប្រើប្រាស់សពថ្ងៃនេះគឺអាចទាំងមានតម្លៃមួយដែលយើងអាចនិយាយថាវារៀងថ្លៃគួសសំណ ប៉ុន្តែដូចអ្វីដែលយើងបានជំរឿនអញ្ចឹងពេលដែលយើងစត art ដំបូងយើងចំណាយទៅលើការစត art ដំបូងហើយវានឹងរាន់ទៅរហូតហើយហើយម្យ៉ាងអ្វីដែលយើងគួរឲ្យចាប់អារម្មណ៍កាន់តែពិសេសនោះគឺមានន័យថាយើងអាចយកបាទបាទយើងអាចលក្ខណៈថា Home Home បាទកន្លងទៅយើងឃើញថាមានបញ្ហាបាទឆ្លងកាត់កន្លងទៅយើងក៏បានឆ្លងទាំងអស់គ្នាយើងឃើញថាសន្ទុះនៃការប្រើប្រាស់បច្ចេកវិទ្យាកម្ពុជាគឺពិតជាខ្ពស់ឡើងដូច្នេះពិតជាចំណុចមួយដែលគួរគួរតែចាប់អារម្មណ៍នៅក្នុងការចាប់ផ្ដើមនៃការប្រើប្រាស់បែប Digital បាទហើយគិតថាអាចជួយពគាត់បានច្រើនហើយអញ្ចឹងបើសិនជាតាមកាវយល់ឃើញមួយផ្នែកមួយទៀតដល់បងប្អូនទាំងអស់គ្នាដែលយើងកំពុងតែដើរលើវិស័យសហគ្រិន Digital នេះណាតាមគំនិតយើងគិតថាតើយើងមើលឃើញថាកម្ពុជាបើយើងស្ថិតនៅក្នុងកម្រិតយ៉ាងដូចម្ដេចដែរបើសិនជាយើងធៀបជាមួយប្រទេសនៅក្នុងតំបន់តែហេតុអ្វីបានវាស្ថិតនៅក្នុងចំណុចនេះបងប្អូនទាំងអស់គ្នាបាទអញ្ចឹងយើងគិតទាំងអស់គ្នាណាបាទអូខេមុននឹងយើងប្រៀបធៀបទៅប្រទេសនៅក្នុងតំបន់បើយើងយើងមើលក្នុងសន្ទុះ នៅ Interbusiness Digital របស់យើងអឹមបើសិនជាអ្នកទាំងអស់គ្នា notice មុន COVID ប្រជាជនរបស់យើងគឺអត់សូវយកចិត្តទុកដាក់លើ technology ទេក៏ប៉ុន្តែនៅពេលដែល COVID ចប់គ្រប់គ្នាគឺទទួលយក technology តែម្ដងព្រោះ COVID នឹងបានបង្ខំយើងឲ្យប្រឹងប្រែងប្រាស់ technology តាំងពីការពីមុនយើងអត់ដែលយកអត់លក្ខណៈលក្ខណៈ work from home អីទេបាទបាទវាបានអឺ ការផ្ដល់ឲ្យយើងងាយស្រួលជាងមុននៅពេលដែល COVID ប៉ះពាល់ COVID កើតឡើងយើងទាំងអស់គ្នានឹង work from home បាទច្រើនមែនតើអញ្ចឹងយើងដឹងថាអូ technology សំខាន់ហើយ technology នឹងគឺជួយឲ្យយើងងាយស្រួលជាងមុនអញ្ចឹងប្រជាជនប្រទេសកម្ពុជារបស់យើងគឺគាត់អឺគាត់ទទួលយក technology គាត់ដឹងអំពី benefit នៃ technology ដែលធ្វើឲ្យវាគឺជាឱកាសនៃ market demand មានដូចថាអឺសក្តានុពលគាត់ឃើញបាទ trend ទាំងអស់ហ្នឹងគាត់ Vote, so to attract her ការប្រើប្រាស់សេនឡូជីដើម្បីឲ្យប្រជាជនកម្ពុជារបស់យើងងាយស្រួលជាងមុនហើយប្រជាជនរបស់យើងក៏ប្រើប្រាស់តិលូឡូជីទាំងអស់ហ្នឹងហើយចំណុចមួយទៀតបាទអឺរដ្ឋាភិបាលរបស់យើងគាត់បាន create Cambodian Government Digital Policy សម្រាប់ឆ្នាំ2022ដល់ឆ្នាំ2035បានម្ដុំហ្នឹងបាទអញ្ចឹងតាមរយៈ policy របស់គាត់ហ្នឹងគឺបញ្ជាក់ប្រាប់ថាកម្ពុជាយើង we in the right track to be in the digital ba digitalization ហើយទន្ទឹមនឹងនឹងផងដែរបាទអឺភាពជាសហគ្រិនបែប digital របស់យើងនឹងក៏វាកើតទៅតាមនឹងផងដែរប្រសិនបើយើងសង្កេតទៅលើទៅមកឲ្យគ្រប់មុំនៃ ecosystem របស់ entrepreneurship digital យើងមាន stand up យើងមាន government ចូលរួមយើងមានអ្នកប្រើប្រាស់ដោយជាពលរដ្ឋកម្ពុជាយើងហើយជាមួយនឹង company មួយចំនួនដែលគាត់ក compong តារ៉ាន់ហើយគាត់ព្យាយាមចាប់យក digital ឡើងអញ្ចឹងយើងមើលទៅលើ stakeholder ដូចជាតកតងជាមួយនឹងអឺ set up រកក ompany ដែលគាត់ក compong តែប្រើប្រាស់ technology ដើម្បីចាប់យក entrepreneurship digitalization ហ្នឹងបាទគាត់អឺ មានសន្ទុះខ្លាំងមែនតேនមានន័យថាមាន start up ជាច្រើនប្រើប្រាស់ tech start up ហ្នឹងណាហើយមាន company មួយចំនួនដែលអ្នកទាំងអស់គ្នាជាយមស្វែងយល់គឺ notice ឃើញថាក្រុមហ៊ុនធំធំដែរគាត់ក compong តែ most to be technology digitalization ដោយសារតែគាត់បានឃើញ benefit ទាំងអស់ឯកខ្ញុំបានជំរាបជូនមិញហ្នឹងអញ្ចឹងមានន័យថាបើសិនយើងមើលលើសភាពបច្ចុប្បន្នរបស់ប្រទេសកម្ពុជារបស់យើងគឺយើងក compong តែ we unrival flex entrepreneurship digital ហើយបើយើងធៀបជាមួយនឹងប្រទេសនៅក្នុងតំបន់របស់យើងយើងឃើញថាយើងមិនថាយើងយុទ្ធជាងឯក៏ប៉ុន្តែវាកលៈទេសៈហ្នឹងគឺយើងចាប់ផ្ដើមពេលហ្នឹងគឺអឹមវាតាមកតិករបស់ប្រទេសយើងអញ្ចឹងយើងចាប់ផ្ដើមពេលហ្នឹងក៏ប៉ុន្តែបើយើងប្រៀបធៀបជាមួយប្រទេសជិតខាងខ្ញុំចូលរួមវិភានច្រើនដល់ពេលអញ្ចឹងយើងឃើញថាការប្រើប្រាស់នៅក្នុងប្រទេសកម្ពុជារបស់យើងពិសេសច្រើនគឺយើងប្រើប្រាស់ទៅលើវិស័យ Fintech បាទធានាគេមួយចំនួនដែលមាន digitalisation ជាដើម digitalisation ជាច្រើនជាដើមបាទប៉ុន្តែដូចជាប្រទេសមួយចំនួនដូចជា Hong Kong ចូលរួមច្រើនដូចនៅចិននៅអីចឹងគាត់ប្រើប្រាស់ digitalisation ហ្នឹងទៅក្នុងវិស័យធារគារមុនទី8 manufacturing ហើយនិង manufacturing គឺត្រូវការប្រើប្រាស់เทคโนโลยีច្រើនដល់ពេលហើយមាន វា চাই មួយចំនួនទៀតតកតងជាមួយអប់រំក៏ជឹងដែរគាត់ប្រើច្រើនដល់ពេលអញ្ចឹងវាធ្វើឲ្យ in sight food សម្រាប់យើងហ្នឹងគឺអ្នកដែរកំពុងតែ on the way ហ្នឹងយើងឃើញផ្លូវដែរពួកគាត់កំពុងតែទៅយើងអាចមើលបទពិសោធន៍ទាំងអស់ហ្នឹងយើងចាប់យកបទពិសោធន៍ណាដែលត្រូវជាមួយ context របស់កម្ពុជាយើងដូចរាល់ថ្ងៃយើងមាន sighting វិស័យធនធានដែរប្រាក់ដែរប្រើប្រាស់ digital ច្រើនឃើញទេបាទអញ្ចឹងយើងអាចនិយាយបានទៀតថា អ uh, uh, pues tha, uh, oh, okay. uh, ឺនៅពេលដែលយើងចាប់ចំណាត់ថ្នាក់ថាយើងនៅចំណុចណាកន្លែងណាវិញបបាក់ចាប់យកចំណាត់ថ្នាក់ដឹងបន្តក៏ប៉ុន្តែបើសិនជាយើងសិក្សាបើទោះបីជាលក្ខខណ្ឌណាមួយក៏យើងក៏ពងតែដានលើផ្លូវនឹងហើយអញ្ចឹងបើសិនជាយើងអាចយើងអាចមើលចាប់យកពីការប្រើប្រាស់របស់ប្រតិគេនៅក្នុង gemein ខ្លួនរបស់យើងបានដើម្បីអភិវឌ្ឍនៃការប្រើប្រាស់របស់យើងឲកាន់តែមានប្រសិទ្ធភាពបន្ថែមទៀតអូអូខេកន្លែងនេះយើងអាចនិយាយបានថាបើតេតងជាមួយនឹងការចាប់ដើម Digital Entrepreneurship វិញ ចង់អាចនិយាយថាឧទាហរណ៍ថាបងប្អូនក៏ប៉ុន្តែទស្សនាបងយើងគាត់គឺជាអាជីវករឬក៏គាត់ជាបរិជ្ជករដែលគាត់ធ្លាប់តែកាន់របៀបបែបប្រពៃនេះការលក់ដូរកាហូស៊ីរបស់យើងនឹងបែបប្រពៃនេះបែបអីចឹងណាបានអឹមតាមបែបផែនមកគាត់តាំងពីដើមមកហើយក៏ប៉ុន្តែនៅពេលដែលគាត់កំពុងតែមើលឃើញថាឥឡូវยุคសម័យ Digital គាត់ចង់ហក់ទៅប្រើប្រាស់ការធ្វើ Business របស់គាត់តាមបែប Digital វិញតែយើងអាចធ្វើយ៉ាងម៉េចអ ដើម្បីឲ្យពួកគាត់មានការផ្លាស់ប្ដូរពីការធ្វើបែបប្រពៃណីនឹងទៅបែប Digital វិញគោលតែត្រៀមខ្លួនរបៀបមិនឲ្យគួរតែបន្ថែមនៅឲ្យខ្លះដើម្បីឲ្យគាត់អាចឈានទៅ Step មួយទៀតនៃការប្រាស្រ័យ Digital អូខេជាមួយនឹងសក្កិរិណរបស់កម្ពុជាយើងគាត់មានចំណុចខ្លាំងចំណុចពិសេសបាទបາງគាត់អាចធ្វើការរកស៊ីនៅក្នុងរឿងនឹងបានក៏ប៉ុន្តែបើសិនជាយើងចង់ទៅ Digital Step ទៅទៅជាមួយនឹង Digitalization អ uh, ឺ entrepreneurship digital ន uh, េះអឺចំណុចមួយចំនួនដែលអ្នកទាំងអស់គ្នាគួរតែត្រៀមទីមួយគឺតេតងជាមួយនឹងខ្លួនយើងសិនតេតងជាមួយនឹងយើងត្រូវមាន creativity មានកម្រិតឆ្នៃប្រឌិតក្នុងការប្រើប្រាស់ technology ហើយយើងមាន organization skill organization skill មានន័យថាយើងរៀបចំ structure ព្រោះធម្មតាពេលដែលយើងចាប់ផ្ដើម invest ជាមួយនឹង digitalization យើងត្រូវរៀបចំ structure នៅក្នុង infrastructure របស់ក្រុមហ៊ុនយើងឲ្យវាស្រួលបួលសិនបើយើងអាច move ទៅ digital ដើម្បីឲ្យ digital នឹងជួយ support operation របស់យើងហើយមួយទៀតគឺយើងឃើញ market opportunity ធម្មតាតើយើង engage លុយឲ្យយើងត្រូវ return ជាលុយមកវិញអញ្ចឹងយើងថាតើនៅពេលដែលយើងចំណាយទៅនោះតើវា create market យ៉ាងម៉េចដែរអានឹងគឺជាលក្ខណៈពិសេសមួយបាទនៅខាងក្នុងហើយចំណុចទី2គឺ អានេះតកតងជាមួយ technology គាត់ត្រូវមាន strong technology knowledge ពេលខ្លះយើងមិនមែនជាអ្នកវាយ code ឬសរសេរ code ទេប៉ុន្តែយើងមាន technology knowledge ដែលយើងអាចធ្វើវាបានហើយយើងអាចប្រាក់ឲ្យសោះឬក៏ភិនកងឲ្យគាត់ធ្វើប៉ុន្តែសំខាន់យើងត្រូវមាន technology knowledge ហ្នឹងឬក៏យើងដឹងអំពី trend នៃការ moves របស់ technology ហ្នឹងចឹងយើងអាចទៅជា step បានហើយចំណុចមួយទៀតនោះគឺយើង bread and must បាត់2មូលហេតុដែលយើងត្រូវតែខ្លះហានក្នុងការធ្វើគឺដោយសារតែយើងអត់ដឹងថាវាមានរឿងអីកើតឡើងទេនៅពេលដែលយើងមានន័យថាយើងបានធ្វើអីអស់ហើយប៉ុន្តែយើងអាចនិយាយថាយើងត្រូវតែមានភាពខ្លះហានហើយចាប់ផ្ដើមធ្វើអញ្ចឹងទាំងអស់នេះដែលគាត់ត្រូវត្រៀមដើម្បីคลายទៅជាសហភាពឬក៏សហគ្រិន Digital បាទសហគ្រិនភាព Digital ព្រមិទ្ធបងប្អូនទុនទេជននេះគឺជាចំណុចសំខាន់សំខាន់ ដែលយើងកំពុងមានកំណត់ដែរក្នុងការចាប់យកការធ្វើអាជីវកម្មផ្លាស់ប្តូរពីការធ្វើអាជីវកម្មបែបប្រពៃណីទៅធ្វើការអាជីវកម្មបែប Digital យើងក៏សម្គាល់ទៅបាទតែយើងគัวតែធ្វើអីខ្លះណាបាទហើយយើងពិចារណាបន្ថែមថាតើអ្វីដែលយើងចិច្ចគ្នានេះថាតើយើងអាញ់ឈានដល់ដំណាក់កាលណាស់ហើយជឹងអាចដល់ចំណុចណាស់ហើយនៅក្នុងចំណុចទាំងអស់នេះអូខេ អើនៅពេលដែលយើងនិយាយអំពីពាក្យថាសក្ត្រឹង digital តែងតែមានពាក្យ digital នៅខាងក្រោយហើយយើងតែងតែដឹងថា digital គឺទាក់ទងជាមួយនឹងបច្ចេកវិទ្យាយើងយកបច្ចេកវិទ្យាមកប្រើប្រាស់នៅក្នុងអាជីវកម្មរបស់យើងអញ្ចឹងអើតែយើងអាចដឹងទេថាបច្ចេកវិទ្យានឹងគឺមានសារៈសំខាន់ចណាស់ខ្លះនៅក្នុងការធ្វើសក្ត្រិះនៅពេលដែលយើងជាសក្ត្រឹងតា digital នឹង មានសរៈសំខាន់យ៉ាងដូចមិរិះខ្លះហើយក្នុងពេលបច្ចុប្បន្នតើមានបច្ចេកាវិទ្យាសំខាន់ៗណាខ្លះដែលមានសក្តានុពលនៅក្នុងការធ្វើអាជីវកម្មមួយនេះបាទអឺមប្រិមត្តបងប្អូនតាមពិតនៅពេលដែលយើងនិយាយអំពីគុណប្រយោជន៍ឬក៏ការដែលយើងមានតក្កត់ជាមួយនឹងសក្តានុពលបែប Digital ហ្នឹងវាជួយយ៉ាងម៉េចណាបាទវាផ្ដល់យ៉ាងម៉េចខ្លះគុណសម្បត្តិអឺទាំងអស់គ្នាពីចំណុចសំខាន់តក្កត់ជាមួយ Operation របស់ Company ហ្នឹងជាមួយនឹង Uh, customer oriented ជាធម្មតានៅពេលដែលយើងធ្វើ operation យើងមិនសោកខុសសម្រាប់របស់យើងអញ្ចឹងគេលើកពីចំណុចដើម្បីងាយស្រួលតាមពិតយើងមានចំណុចច្រើនក៏ប៉ុន្តែពីចំណុចគឺត្រូវ focus បាទ customer បាទដើម្បី generate លុយបានច្រើនយើងត្រូវ operation រៀបចំ operation ឲ្យស្រួលបួលអញ្ចឹងតាតុងមួយ operation នឹងបាទគឺ digital នឹងជួយឲ្យយើងនឹង អឺត定ជាមួយនឹង platinum data មានថាពេលដែលយើងកឹតប្រឿង digital យើងត្រូវកឹតពីអឺបង្រិច data របស់យើងអញ្ចឹងយើងអាចយក data ទាំងអស់ទៅធ្វើជាវាស្ដងអីមួយដើម្បីជួយ support operation របស់យើងហើយទីពីរយើងនឹង create culture ដែល culture ហ្នឹងគឺជា culture digital ហ្មងកាលណាយើង take a first step to be a digital incession culture អញ្ចឹងយើងខាត់ឈើមកបានទៀតហើយអញ្ចឹងវានឹងធ្វើឲ្យកលែងការងាររបស់យើងវា productive អមេរិកថាយើងអត់ធ្វើ duplicate work យើងចំណាយពេលទៅជាងមុនក្រុមការងារមានការងារស្រួលជាងមុនយើងមាន stand up operation ជាងមុនអញ្ចឹងវាងាយស្រួលក្រុមការងាររបស់យើងក៏មាន product ខ្លាំងជាងនឹងដែរអញ្ចឹងតកតងឈ្មោះ operation ដែលយើងមើលលើ customer orientations បាទអមេរិកនៅពេលដែលយើងប្រា digitalization អឹម customer របស់យើងគាត់មិន happy ជាងមុនដោយសារអីឧទាហរណ៍អ្នកទាំងអស់គ្នាដែលទៅ bank ហើយយើងចាប់លេខយើងចាប់លេខហើយ អង្គុយចាំ1ម៉ោងអញ្ចឹងរយៈពេល1ម៉ោងសម្រាប់ customer អត់ចង់បានឲ្យព្រោះយើងត្រូវការពេលយូរបានត្រូវការសេវផ្សេងទៀតរួចហើយពេលដែលអង្គុយ1ម៉ោងហើយបាទចំណាយពេលតែ5នាទីអ្វីយើងដាក់លុយចំណាំពេល1ម៉ោងបាទដើម្បីដាក់លុយបាទក៏ប៉ុន្តែបើសិនជាយើងប្រមូល data ទាំងអស់នោះយើងឃើញថា customer របស់យើងចាប់ពីចាប់លេខរហូតដល់ចាប់ដើមអង្គុយចាំរហូតដល់បាន save as service របស់គាត់នោះ គាត់ចំណាយពេល1ម៉ោង5នាទីអញ្ចឹងតាមលក្ខណែនតារបស់យើងបានជួយនឹងការអប់សិបអឺការសិបកេតរបស់យើងនឹងចប់បើសិនជាយើងអឺគាត់ customer ម្ដងភ្លាមយើង save គាត់ភ្លាមហើយចំណាយពេល15នាទីអីចឹងយើងកាត់បន្ថយពេល1ម៉ោង5នាទីនៅសល់15នាទីអញ្ចឹងមានថាតាមលក្ខណែនតាតាមរយៈអាការ record dental ទាំងអស់នោះយើងឃើញថាអូខេអញ្ចឹងយើងអាច save បានហើយគាត់សប្បាយចិត្ត customer របស់យើងគាត់ happy គាត់ទទួលបាន service ដែលល្អហើយលឿនហើយមួយទៀតអានេះគឺតកតឹងមួយករណី customer គាត់អាចចាំបានចូលករណីគាត់ចាំមិនបាននៅមុនទី8អីបាទគាត់អាចចាំបានទេក៏ប៉ុន្តែ in real protest នៅមុនទី8មួយចំនួនគឺត្រូវចាំមានន័យថាវាអត់ create value customer ទេអញ្ចឹងការតតាមរយៈ digital មួយនេះគឺវាអាចធ្វើឲ្យ customer បងយើងងាយស្រួលជាងមុនដោយករណីខ្លះ តែនេះគេមួយចំនួនយើងអត់ជំរាបជូនទេប៉ុន្តែយើងអាចនិយាយថាគាត់ដឹងអំពីរបៀបដែលអឹមការប្រាស់ប្រតិ Digital អញ្ចឹងគាត់ចាប់ផ្ដើមដាក់ជូនហើយគាត់ធ្វើឲ្យការផ្ដល់ជូនទៅអតិថិជនរបស់គាត់គឺបានល្អប្រសើរអញ្ចឹងទឹកអស់នេះហៅគឺជាគុណប្រយោជន៍ការដៃយើងទាំងអស់គ្នាចាប់ផ្ដើម អាចធ្វើលក្ខណៈថាសក្តានុពលបែប digital នេះវាជួយយើងបានច្រើនមួយកម្រិតទៀតផងដែរអញ្ចឹងក្នុងយុគសម័យទំនើបបច្ចុប្បន្ននេះបើសិនជាយើងរត់តួនគេបានអានឹងគឺយើងអាចដំណើរការបើតែបើយើងរត់បន្តទៀតអានឹងគឺយើងត្រូវប្រ bạc បន្តិចអញ្ចឹងបេះបាយគឺមានតែយើងប្រឹងប្រែងរៀនសូត្រសិក្សាទៅបើទៅបីជិះពេលខ្លះវាមិនទាន់បានល្អ perfect អីយ៉ាងម៉េចប៉ុន្តែវាបើសាវជាជាងយើងអត់សោះដែរវាអាចជួយយើងបានមួយចំណែកយើងអាចក៏ធ្វើវាទៅណាអូខេអរគុណអញ្ចឹងបើសិនជាមានកំហុសកខឆ្គងពាក្យចក និងសូមអរជោរពីសម្រាប់ប្រិមរផងដែរហើយវីដេអូនេះខ្ញុំធ្វើដើម្បីជួយកម្មផ្ដោតជូនមកកាន់ក្រុមទាំងមូលហើយក៏ដូចជាការផ្ដោតជូនទៅកាន់បងប្អូនដែរគិតថាស្រឡាញ់ចោះចិត្តណាហើយពាក្យខ្លះខ្ញុំនិយាយមិនចំអីសូមអធ្យាស្រ័យផងដែរក្រំតែជាការជួបរួមចំណៃមកផ្នែកដើម្បីលើកទឹកចិត្តទៅកាន់សកម្មភាពឬក៏ភាពជាសកម្មដើម្បីបង្កើតសកម្មឌីជីថលនៅកម្ពុជាបាទអរគុណច្រើនណាស់